ប្រធានក្រុមប្រឹក្សាខេត្តនំទៀនវសានិងតីវធុប្រគិនប្រសងកងនៅវត្តដំដែកឃុំតាំងក្រសាំងចាដោយសារព័ត៌មាននេះស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងផងដែរទៀនប្រះវសាតីវធុនិងបច្ច័យមួយចំនួនត្រូវបានលោកជំទាវដោកសធាប្រធានក្រុមប្រឹក្សាខេត្តកំពង់ឆ្នាំងលោកចាលោកសូរនីវ៉ាវ៉ាវធីប្រធានមន្ទីរចាប្រធានមន្ទីរពេទ្យខេត្តកំពង់ឆ្នាំងនិងលោកស្រីលុញពិសាលអនុប្រធានមន្ទីរប្រៃសណីខេត្តនិងសហការីនាំយកទៅប្រគេនព្រះសង្ឃនៅព្រឹកថ្ងៃទី13ខែកក្កដាឆ្នាំ2014ដែលកងចាំព្រះវសានៅវត្តដំដែកស្ថិតនៅក្នុងឃុំតាំងក្រសាំងស្រុកទឹកផុសលោកសូរនីវ៉ាវធីបាននិយាយឲ្យដឹងថាតីយវធុនិងគ្រឿងបរិក្ខារទាំងអស់ដែលបាននាំយកទៅប្រគេនព្រះសង្ឃនៅវត្តដំដែករួមមានទៀនប្រះវស្សា1គូអង្គ50គីឡូក្រាមមី6កេសទឹកក្រូច2កេសទឹកសុទ្ធ2កេសទឹកត្រី2យួរនិងទឹកស៊ីអ៊ូ2យួរនិងត្រីខ2យួរមានដូចជាចាទឹកដោះគោស្ករសប្រេងម៉ាស៊ូត50លីត្រនិងបច្ច័យសម្រាប់កសាងវត្តចំនួន430,000រៀលក្នុងនោះដែរប្រគេនបច្ច័យផ្ទាល់ដល់ព្រះគ្រូចៅអធិការវត្ត30,000រៀលនិងប្រគេនព្រះសង្ឃ8អង្គក្នុងមួយអង្គមួយអង្គបច្ច័យ10,000រៀលសម្រាប់ប្រប្រាស់តាមពុទ្ធានុញ្ញាតលោកសូរនីវ៉ាវធីបាននិយាយឲ្យដឹងទៀតថានៅថ្ងៃ100ខែអាសាឍដល់ថ្ងៃ15កើតខែអាសាឍជារដូវមានភ្លៀងធ្លាក់ច្រើនដែលព្រះសង្ឃកាន់ព្រះវស្សាមិនអាចនិមន្តទៅណាកន្លងរាត្រីបានឡើយខ្វះខាតថវិកាសម្ភារៈប្រើប្រាស់ទៅពុទ្ធបរិស័ទនាំគ្នាដង្ហែតិបចាដង្ហែទៀនប្រទីបនិងតីវធុមួយចំនួនទៅប្រគេនព្រះសង្ឃដើម្បីព្រះសង្ឃអុជបំភ្លឺនំចានំមសចានំមសកាព្រះរតនត្រ័យសិក្សាពីព្រះធម៌វិន័យនិងចម្រើនចាភិវនីភិវនីព្រះធម៌ក្នុងរយៈពេល3ខែដែលគេហៅថាចូលព្រះវស្សាគឺជាប្រពៃណីសាសនាខ្មែរយើងតែម្ដងលោកជំទាវដកសធាប្រធានគំចាប្រធានក្រុមប្រឹក្សាខេត្តកំពង់ឆ្នាំងបានមានប្រសាសន៍សំណេះសំណាលជាមួយពុទ្ធបរិស័ទក្នុងវត្តដំដែកថាក្រុមការដឹកនាំរបស់ប្រមុខរដ្ឋាភិបាលដែលមានសម្ដេចចាសម្ដេចអគ្គចាសម្ដេចចាសំតោដែលមានសម្ដេចហ៊ុនសែនជានាយករដ្ឋមន្ត្រីវិស័យព្រះពុទ្ធសាសនានៅចានិងជាសាសនារបស់ជាតិត្រូវបានលើកដំកើងនិងរីកចម្រើនយ៉ាងខ្លាំងក្លានៅគ្រប់ទីកន្លែងមិនខុសពីវិស័យនានាដែរធ្វើឲ្យប្រជាពលរដ្ឋយើងគាំទ្រអបអរសាទរនិងចូលរួមចំណែកកសាងអភិវឌ្ឍគ្រប់គ្នាលោកជំទាវក៏បានសំណូមពរដល់ពុទ្ធបរិស័ទយើងទាំងអស់គ្នាត្រូវរួបរមសាមគ្គីគ្នាជាបន្តទៀតដើម្បីឲ្យសមិទ្ធផលក្នុងវិស័យព្រះពុទ្ធសាសនាជាតិយើងបានគង់ថ្កានរុងរឿងកាន់តែល្អប្រសើរថែមទៀតនាថ្ងៃអនាគតដោយឡែកចំពោះប្រជាកសិករយើងត្រូវនាំគ្នាជំរុញការបង្កើនផលនិងធ្វើស្រែវស្សាដាំដុះដំណាំរួមផ្សំឲ្យបានច្រើនដើម្បីលើកស្ទួយជីវភាពក្នុងគ្រួសារនិងកាត់បន្ថយភាពក្រីក្រនៅក្នុងសង្គមជាតិយើងឲ្យបានសម្បូរធោធានិងចាគ្រប់ក្រុមគ្រួសារស្របតាមគោលនយោបាយរបស់រាជប្រមុខរដ្ឋាភិបាលផងដែរចាទស្សនិកជនទីត្រេននេះគឺជាសារព័ត៌មានជាតិដែលនៅក្នុងខេត្តចាដែលនៅក្នុងខេត្តកំពង់ឆ្នាំងផងដែរចាដោយលោកជំទាវចាដោកសធាជាប្រធានក្រុមប្រឹក្សាខេត្តបាននាំយកទៀនប្រះវសាននិងតីយវធុមួយចំនួនប្រគេនដល់ព្រះសង្ឃដែលគង់នៅក្នុងវត្តតំដែកឃុំតាំងក្រសាំងផងដែរចាចាទស្សនិកជនទីត្រេននៅខណៈពេលនេះចាព័ត៌មានជាតិក៏បានបញ្ចប់ទៅហើយនឹងខ្ញុំសូមសម្រាប់ចាសូមសម្រាប់បន្តិចនិងត្រឡប់មកវិញនៅនាទីព័ត៌មានអន្តរជាតិជាបន្ត